ក្រសួងកសិកម្មគាំទ្រដល់កសិករឲ្យមានការពង្រីកការដាំកាហ្វេ روب ូស្តានៅកម្ពុជា។ មន្ត្រីជាន់ខ្ពស់ក្រសួងកសិកម្មបានបានដឹងថាដោយសារតែកំណើននៃការទទួលទានកាហ្វេនៅកម្ពុជាមានការកើនឡើងគួរឱ្យកត់សម្គាល់ទើបក្រសួងកសិកម្មបាននឹងគំពងឱ្យមានការពង្រីកដាំកាហ្វេ روب ូស្តានិងការប្រើប្រាស់កាហ្វេនេះនៅកម្ពុជាខណៈបច្ចុប្បន្នការដាំដុះកាហ្វេប្រភេទ روب ូស្តានេះនៅមានតិចតួចណាស់ឡើយឯកឧត្តមយ៉ងសង្គមាររដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រាប់ឱ្យដឹងកាលពីពេលថ្មីៗកន្លងទៅនេះថានៅកម្ពុជាកាហ្វេ បុស្តានៅមានទឹកទូចនៅឡើយខណៈដែលកាហ្វេប្រភេទនេះស័កសមនឹងសถานដីនៅខេត្តមណ្ឌលគិរីបំផុតដោយសារតៃជាតំបន់គំងរៀមមានអាកាសធាតុត្រជាក់និងមានផ្កាធ្លាក់ច្រើនដែលធ្វើឲ្យវាលូតលាស់បានល្អ ឥរ៉ដំបានបញ្ជាក់បែបនេះថាបច្ចុប្បន្នកាហ្វេកំពុងលក់បានតម្លៃខ្ពស់នៅលើទីផ្សារហើយក្រសួងគពងពាណិជ្ជកម្មលើថាតើមានកសិករណាខ្លះដែលចាប់អារម្មណ៍ចង់ពង្រីកការដាំដុះកាហ្វេនេះដើម្បីជួយលើការងារមួយចំនួនក្នុងការរុញឲ្យគាត់ទទួលបានផលចំណេញកាន់តែច្រើនពីការដាំដុះកាហ្វេ ចំពោះមូលហេតុដែលក្រសួងកសិកម្មចង់ជំរុញឲ្យមានការពង្រីកការដាំកាហ្វេ robusta ជាជាងការដាំកាហ្វេ arabica វិញត្រូវបានអាយ៉ាដอมយ៉ងសង្គមារពញុលប៉េនីថាកាហ្វេប្រភេទ arabica នេះមិនស័ក្តសមនឹងការដាំដុះនៅកម្ពុជានោះទេដោយសារតែវាត្រូវការទីតាំងខ្ពស់ខ្លាំងអាកាសធាតុត្រជាក់ខ្លាំងនិងមានភ្លៀងច្រើនទើបលូតលាស់បានល្អតែចំពោះ robusta វិញអាចដាំបាននៅដំបន់ក្ងងរៀបដូចជាមណ្ឌលគិរីអាកាសធាតុត្រជាក់ មមនឹងមានភ្លៀងច្រើនផងដែរដូច្នេះកសិករយើងដាំដොះអាចទទួលបានផលច្រើនលោកឆៃមូនីនាយកហេរញ្ញវត្ថុនៃក្រមហ៊ុនខូហ្វីបានប្រាប់ឲ្យដឹងថាក្រមហ៊ុនខូហ្វីបានសហការជាមួយនឹងមន្ទីរកសិកម្មខេត្តមណ្ឌលគិរីក្រោមជំនួយឧបត្ថម្ភរបស់មូលនិធិហូឡង់សម្រាប់អកាសសធាននឹងការអភិវឌ្ឍ DFC D តាមរយៈអង្គការ SNV ប្រចាំនៅកម្ពុជាក្នុងអាណត្តិ1នៃគម្រោងអភិវឌ្ឍដំណាំកាហ្វេប្រកបដោយចៃរ៉ាភៀមបានចែកជូន ពូកាហ្វេដល់កសិករចំនួន21គ្រួសារក្នុងចំណោមកសិករគូលដៅ300គ្រួសារមកពីស្រុកពេជ្ររាដាស្រុកអូររៀងនិងស្រុកសែនមនូរំនៃខេត្តមណ្ឌលគិរីលោកបន្តថាសកម្មភាពទាំងនេះបានបង្ហាញពីឆន្ទៈខ្ពស់របស់ក្រមហ៊ុនខូហ្វីនិងមន្ទីរកសិកម្មក្នុងការផ្ដល់ការគ្រប់គ្រងដល់ប្រជាកសិករដាំដុះកាហ្វេក្នុងខេត្តមណ្ឌលគិរីដើម្បីពង្រឹងគុណភាពពង្រឹងការដាំដុះដំណាំកាហ្វេឲ្យស្របតាមស្តង់ដារបច្ចេកទេស។ ដើម្បីបង្កើននូវផលិតភាពកន្តែក្ពស់ដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនិងរសាស្ត្របានដល់គុណតម្លៃរបស់ផលិតផលកាហ្វេក្នុងស្រុកបើតាមលោកឆៃមុនីជាមេធានបន្ទាប់ក្រុមហ៊ុន Coffee និងបន្តកិច្ចសហការជាមួយមន្ទីរកសិកម្មខេត្តមណ្ឌលគិរីដើម្បីបន្តបណ្ដុះបណ្ដាលដល់កសិករពីបច្ចេកទេសដាំដុះថែទាំនិងការប្រមូលផលកាហ្វេដើម្បីធានាបាននូវផលិតផលដែលមានគុណភាពខ្ពស់អាចប្រកួតប្រជែងនៅលើទីផ្សារបាន។